ទៅថ្ងៃនឹងទៅໃຄខុសថ្ងៃខុសថ្ងៃហ្នឹងហើយហ្នឹងហ្នឹងហើយអូកូនខ្វាយទឹកដុំភាមើលទឹកដុំវ៉ាគេមកដល់ទៅគេអត់មានអាចក្នុងហ៎មកលើខារ៉ាលើខារ៉ាអត់មានអាចក្នុងតែមានខោក្នុងអូនអាធំយើងមកមៀលយកអូនចាំហើយអូយប្រឡាក់អើអស់ហើយអត់មានអើក្នុង